បងប្អូនគាត់ថាពោះវែកវាពឹសសាហាវប៉ុន្តែចរិតមនុស្សខ្លះមួយចំនួនសាហាវជាងពឹសពោះវែកទៅទៀតបងប្អូនទៅស្ដាប់រឿងនេះទាំងអស់គ្នាជាមួយខ្ញុំបងប្អូនណាថតគេលួចថតគេទៅធ្វើបាត់ដល់ផ្ទះណាស្អាតណាស្ដាប់បោកទៀតណាមករករឿងដល់ផ្ទះហ្នឹងហើយហើយអ្វីដែលខ្ញុំកាន់ដបងនេះគឺដោយសារតែខ្ញុំឮក្មួយខ្ញុំស្រែកពីខាងក្រោយបងប្អូនបាទខ្ញុំកាន់ដបងវែងចោលណាអញ្ចឹងខ្ញុំឲ្យមើលវីដេអូដែលខ្ញុំស្រែកនេះផុសអ្នកមើលរាប់សែនអ្នកបងប្អូនអាវីដេអូរត់ចូលផ្ទះនេះបងប្អូននេះធ្វើគេដល់ផ្ទះបងនេះអ្នកចូលទៅគឺអាមួយអាក្រហមណាបងប្អូនបាទអាផ្លោះលបងផ្ទះហ្នឹងរត់បាទអញ្ចឹងคลิปវីដេអូនេះខ្ញុំគិតថាបងប្អូនមួយចំនួនបានឃើញអស់ហើយអ្វីដែលសំខាន់មនុស្សដែលត្រឹមត្រូវហេតុអីចូលទៅក្នុងផ្ទះគេគ្មានការអនុញ្ញាតខ្ញុំកាន់ដបងដោយសារឃើញក្មួយខ្ញុំស្រែកខ្ញុំមិនដឹងតែវាធ្វើអីឬក៏រំលោភក្មេងឬក៏ធ្វើបាបក្មេងហើយឬក៏វាចង់លួចអីនៅក្នុងផ្ទះយើងទេព្រោះយើងអត់ដឹងចំណុចនេះហើយបានខ្ញុំទិញដបងកុំឲ្យវារត់ចូលទៅការពារក្មួយខ្ញុំហើយឃើញវារត់ឃើញទេបងប្អូនឃើញវីដេអូវារត់ចេញពីក្រៅផ្ទះបើវាមនុស្សត្រឹមត្រូវវាមនុស្សជាមនុស្សត្រឹមត្រូវវាត្រូវតែចូលមកខាងក្នុងសុំការអនុញ្ញាតឬក៏បានសុំគេចេញមកតាមផ្លូវផ្ទះទៅផ្ទះគេចំហប៉ុណ្ណាណីប្រហងប៉ុណ្ណាណីតារឿងអីវារត់ចេញក្រៅរបស់អញ្ចឹងមានតែបកគលនឹងគឺកំពុងតែធ្វើខុសអ្វីមួយឬក៏ចង់ចាប់រំលោភក្មេងព្រោះពូជអាអស់នេះគឺពូជវាពូជរំលោភក្មេងពឹងពាក់ខ្ញុំឲ្យទៅដោះស្រាយរោគយុទ្ធធរគាត់ខំស្រែកអយុទ្ធធរណាស់គេធ្វើបាបកូនខ្ញុំមិនបានរំលោភទេណាព្រោះរឿងនេះខ្ញុំប្រាប់ឲ្យថាទោះដែលរំលោភក្មេងគឺខ្ញុំអត់ជួយដេញខាតប៉ុន្តែគាត់ស្រែកមកថាអយុត្តិធម៌កូនគាត់មិនបានរំលោភទេណាគាត់ពឹងឲ្យខ្ញុំជួយស្វែងរកការពិតហើយខ្ញុំក៏មិនបានថាដែរខ្ញុំមុននឹងខ្ញុំស្វែងរកការពិតខ្ញុំត្រូវតែមានលក្ខខណ្ឌអ្វីមួយសិនព្រោះការងារនេះមិនមែនជារឿងធម្មតាទេហើយក៏មិនមែនជារឿងលេងសើចដែរគ្មានអ្នកណាអាចសម្រេចបានក្រៅពីចៅក្រមនឹងតុលាការទេប៉ុន្តែខ្ញុំមានសិទ្ធិទៅពឹងពាក់មេធាវីដើម្បីឲ្យជួយគាត់ថារឿងហ្នឹងគាត់ហ្នឹងកូនគាត់ហ្នឹងបានរំលោភគេពិតប្រកបអត់ខ្ញុំធ្វើរឿងហ្នឹងមិនមែនទៅដោះស្រាយកូនគាត់ទេតែគាត់ចោទប្រកាន់ខ្ញុំបែបគ្រប់បែបយ៉ាងណាបងប្អូនទាំងគ្នាខ្ញុំអត់មាត់ទេខ្ញុំព្យាយាមអត់ធ្មត់ដោយសារដើរជាមួយគាត់ផុសជាមួយគាត់នៅឃើញថាអ្នកចិត្តខាងណាអ្នកចិត្តខាងខ្ញុំអត់ចង់បានអីទេខ្ញុំបារម្ភជាងគេគឺអ្នកម្ដាយរឿងនេះគឺអ្នកម្ដាយពឹងឲ្យខ្ញុំជួយដែរហើយគាត់ដឹងកលឹះខ្ញុំស្រឡាញ់គោរពអ្នកម្ដាយគាត់យកចិត្តតែអ្នកម្ដាយខ្ញុំទេពឹងឲ្យខ្ញុំជួយណាហើយខ្ញុំក៏បានថាមុននឹងជួយណាខ្ញុំទៅស៊ើបរឿងហ្នឹងឲ្យច្បាស់សិនព្រោះស៊ើបមិនច្បាស់រឿងហ្នឹងខ្ញុំកាន់តែខាតបង់លុយកាក់កាន់អស់ច្រើនគេទៅយកខ្វេឈ្មោះខ្ញុំកាន់តែខូចគាត់ជួយខ្ញុំ20,000បងប្អូនខ្ញុំទៅស៊ើបខ្ញុំឲ្យគេជួយស៊ើបរឿងក្តីឲ្យខ្ញុំអស់$300ណាបងប្អូន$300ខ្ញុំថារឿងនេះទៅមិនរួចទេដោយសារយើងត្រូវចំណាយខាងមេធាវីដើម្បីស៊ើបសំណុំរឿងឡើងវិញហើយក្រុមការងារគេត្រូវស៊ើបសួរពីនេះពីនោះច្រើនគេចំណាយពេលវេលាយូររឿងឡើងក្តីវាច្រើនដងវាត្រូវចំណាយលុយអស់ច្រើនខ្ញុំក៏សម្រេចចិត្តដកចិត្តយកกระดาษ$100ឲ្យគាត់វិញខ្ញុំថាបងខ្ញុំធ្វើអត់បានទេខ្ញុំយកបងឯងលមុន20,000បងឯងជូនខ្ញុំ20,000ខ្ញុំមិនយកទេគាត់ជូនខ្ញុំ20,000ខ្ញុំឲ្យគាត់ទៅ$100វិញដើម្បីបញ្ចប់រឿងត្រឹមហ្នឹងចប់ណាហើយវីដេអូឈុតពឹងពាក់ខ្ញុំដំបងគឺមានបងប្អូនណាខ្ញុំឲ្យមើលដល់ពេលទៅដល់កន្លែងប៉ុស្តិ៍ថ្ងៃមុនគាត់ថាគាត់មិនដែលពឹងខ្ញុំទេប៉ុន្តែខ្ញុំឲ្យគាត់ស្បត់ងាប់មកពូជគាត់អត់ហ៊ានស្បត់ទេបងប្អូនមាត់ស្ងាត់ឈឹងខ្ញុំថាបើស្បត់ងាប់មកពូជខ្ញុំស៊ូទៅខ្ញុំអត់និយាយទាំងអស់កម្មពៀមានពិតព្រោះគាត់ដឹងហើយលើអាចារ្យម្នាក់បាបបនមានពិតណាមិនមែនបាបបនមិនមានទេហើយបងប្អូននេះវីដេអូក្នុង YouTube ដែលគាត់ពឹងខ្ញុំដំបងណាបងប្អូនកុំឲ្យថាខ្ញុំនិយាយកុហកនេះបងប្អូននេះបងវីដេអូនៅក្នុង YouTube ចាំដាក់លេងឲ្យមើលដែលគាត់ពឹងខ្ញុំថ្ងៃដំបូងបងអស់ហើយដល់ពេលទៅកន្លែងប៉ុស្តិ៍គាត់សួរថាគាត់មិនដែលពឹងខ្ញុំទេហើយបើមិនដែលពឹងខ្ញុំមិនមានលក្ខខណ្ឌណាដិតមានលក្ខខណ្ឌផ្ដិតមេដៃឲ្យទៀតណាបងប្អូនហើយនេះជាឯកសារលក្ខខណ្ឌជាមួយខ្ញុំផ្ដិតមេដៃណាខ្ញុំចង់ជម្រាបជូនបងប្អូនថារឿងលុយកាក់$2,000នេះខ្ញុំអត់បានយកលុយគាត់$2,000ទេគាត់ផ្ញើមកគឺកដិបដប់ម្ដងប៉ុណ្ណេះលានពឹងខ្ញុំជួយទេអញ្ចឹងខ្ញុំសូមបកស្រាយកន្លែងចំណុចលុយនេះតិច
មូលហេតុដែលខ្ញុំឲ្យ$2000នេះគឺខ្ញុំសម្រេចចិត្តថាឲ្យគាត់ឈប់រករឿងម្ដាយខ្ញុំព្រោះម្ដាយខ្ញុំឈឺបើនិយាយឲ្យហេតុអស់ទៅគឺតាំងទី1ខ្ញុំបានធ្វើការជោគជ័យរួចហើយតាំងទី1គឺខ្ញុំដល់ថ្ងៃជំរះព្រោះខ្ញុំសន្យាជាមួយគាត់ណាអ្នកម្ដាយនៅមុខដោះខ្សែកអ្នកម្ដាយ 3G កន្លះផ្ដើមរឿងមុននឹងផ្ដិតមេដៃនេះដោះខ្សែកម្ដាយខ្ញុំមក 3G កន្លះអាហ្នឹងក៏ផ្ដើមដំបូងណាបងប្អូន 3G កន្លះខ្សែកមាសម្ដាយខ្ញុំដែលគាត់ថ្ងៃដែលគាត់ផ្ដិតមេដៃនេះថ្ងៃផ្ដិតមេដៃថាជូនដីឲ្យអ្នកម្ដាយខ្ញុំដើម្បីបានធ្វើស្រែធ្វើចំការនេះណាខ្ញុំដោះខ្សែកម្ដាយខ្ញុំមុនគេបន្ទាប់មករឿងនោះមិនត្រូវអស់លុយជាងហ្នឹងទៀតរាប់ម៉ឺនដុល្លាររាប់ពាន់រាប់ម៉ឺនដុល្លារណាខ្ញុំអត់ដែរស្ដាយដល់ថ្ងៃជំរះតឡាការសម្រេចគឺកូនគាត់បានប្រព្រឹត្តមែនហើយឲ្យខ្ញុំជួយរបៀបម៉េចបើខ្ញុំនិយាយតាំងពីដើមទីហើយថាបើសិនជាកូនបងឯងមិនប្រព្រឹត្តខុសខ្ញុំអាចជួយស៊ើបរឿងនឹងសារថ្មីឲ្យបានប៉ុន្តែបើសិនតែកូនបងឯងប្រព្រឹត្តខុសឲ្យខ្ញុំជួយរបៀបម៉េចឲ្យជួយជនល្មើសហ្នឹងមិនខុសដល់ខ្ញុំមានតួនាទីត្រឹមពឹងពាក់មេធាវីជួយស៊ើបរឿងក្តីសារថ្មីឲ្យវិញគ្មានសិទ្ធទៅសម្រេចដោះលែងអីទេណាហើយក្នុងคลิปវីដេអូដែលខ្ញុំផុស YouTube ខ្ញុំនិយាយហើយបើកូនបងឯងប្រព្រឹត្តខុសខ្ញុំជួយអត់បានទេបើសិនជារឿងហ្នឹងអយុត្តិធម៌ពិតប្រាកដមែនខ្ញុំពឹងពាក់មេធាវីខាងផ្នែកច្បាប់ឲ្យគេជួយដើម្បីសាររើសំណុំរឿងសារថ្មីឡើងវិញហើយមិនចេះតិចដងឯងក្រុមការងារឡាន2គ្រឿងដឹកជញ្ជូនចុះដឹកជញ្ជូនឡើងរហូតដល់ថ្ងៃជំរះបាទរហូតដល់ថ្ងៃជំរះស្អីក៏អត់មានតែខ្ញុំដែរហើយខ្ញុំអស់លុយអាលីងណាអស់លុយអាលីងគាត់ឲ្យខ្ញុំជួយចេញទៀតទៅខ្ញុំថាបងខ្ញុំអត់ចេញទេបងលុយខ្ញុំដែលមានទាំងប្រហែលទុកឲ្យកូនរៀនទុកឲ្យម្ដាយធ្វើនេះធ្វើនោះឥឡូវក៏អស់ទៀតឥឡូវដីម្ដាយខ្ញុំក៏មិនទាន់បានឲ្យម្ដាយខ្ញុំធ្វើស្រែធ្វើចការខ្សែកគាត់ក៏អស់ហើយខ្ញុំលុយដែលបំរុងថាធ្វើផ្ទះឲ្យគាត់ក៏អស់ទៀតចូលរាប់ម៉ឺនណាខ្ញុំក៏បញ្ចប់ខ្ញុំអត់ស្ដាយងាលហ្នឹងដូចជាអាណិតគាត់ដែរណាប៉ុន្តែគាត់ចុងក្រោយតឡាការសម្រេចហើយតែគេឲ្យទៅអាតូបាទវគ្គទី2គេសម្រេចបើយើងមិនសុខចិត្តឲ្យទៅអាតូមួយខែទៀតទៅអាតូបាទរហូតដល់ទៅអាតូខ្ញុំថាខ្ញុំអស់ហើយខ្ញុំអត់មានលុយកាក់ដើម្បីបន្តការងារទៀតទេបងព្រោះបងឯងក៏សន្យាជាមួយខ្ញុំនេះឯកសារនេះផ្ដិតមេដៃនេះបងឯងធ្វើអត់បានប៉ុណ្ណឹងថាឲ្យដីម្ដាយខ្ញុំនេះខ្ញុំមានតំណែងជំនួសគាត់ព្រោះគាត់អ្នកដោះខ្សែកមាសឲ្យបងឯងធ្វើការឲ្យលុយចំណាយផ្សេងដែលបំរុងធ្វើផ្ទះគាត់ក៏អស់ទៀតណាតម្រង់ទៅធ្វើផ្ទះគាត់ឥឡូវគាត់នៅផ្ទះខ្ទមម្ដាយខ្ញុំគ្មានផ្ទះនៅលុយតែខ្ញុំត្រៀមទុកធ្វើផ្ទះអ្នកឯងបោកបឆោតលួងលោមម្ដាយខ្ញុំឲ្យជួយអ្នកឯងអស់អាលិញពីខ្លួនបន្ទាប់មកណាសន្យាថាអង្គបើអត់បានដីឲ្យដីនេះម្ដុំទៅពេលល្ងាចគាត់សន្យាឲ្យដីនេះម្ដុំពេលព្រឹកឡើងគាត់យកលក់បាត់គាត់យកលក់ខ្លួនឯងដីម្ដុំហ្នឹងណាលក់ឲ្យណាត់ខ្ញុំទៅហាងកាហ្វេថាឲ្យខ្ញុំជួយម្ដងទៀតទៅខ្ញុំប្រាប់ថាអស់លុយហើយគាត់ថាជួយ2000ខ្ញុំថា2000ខ្ញុំអត់ហ៊ានទទួលទៀតទេព្រោះអីរឿងនេះខ្ញុំគិតថា2000វាមិនគ្រប់ទេដោយសារតែខ្ញុំចំណាយមុនហ្នឹងអស់រាប់ពាន់រាប់ម៉ឺនហើយមិនចង់គ្រប់ផង2000មិនគ្រប់គាត់ថាជួយវល់គេទៅហើយខ្ញុំក៏ដាច់ចិត្តបោះច្រើនដល់ក៏សួរទៅខាងលើទៅគាត់ថារៀបចំឯកសារសិនជាក់ស្ដែងគេមិនទាន់ហ៊ានថាមិនទេគេមើលឯកសារសិនជាក់ស្ដែងតលតែមានកញ្ចប់ដើម្បីជូនខាងមេធាវីខ្លះដើម្បីមួយចំនួនដើម្បីគេធ្វើការហើយខ្ញុំក៏មិនបានថាអីទេខ្ញុំត្រូវការកញ្ចប់បើសិនព្រោះការចំណាយវាត្រូវប្រើលុយបើយើងអត់មានលុយក្នុងដៃយើងសូម្បីអាសាំងឡានក៏ត្រូវចាក់លុយចាក់សាំងដែរកញ្ចប់ខ្ញុំត្រូវប្រមូលមកទុកសិនដើម្បីរករឿងសំណុំរឿងហ្នឹងណាដល់ពេលរករឿងចោះឡានក៏រករឿងតែម្ដាយខ្ញុំធ្វើការមិនកើតអាដើមបដិងមិនតិចនៅនេះតិចនៅនោះហើយខ្ញុំទៅរកឡានទៅជួយរកគាត់ទៅធ្វើសំណងនេះនិយាយរួមគាត់ជាមនុស្សអត់មនុស្សខ្វះខាតប៉ុន្តែចរិតដោយសទ្ធិដោយជំទាវណាហូបចុកក៏យើងបាយទឹកក៏យើងទៅដឹកទៅរកស្វែងរកគ្រប់បែបយ៉ាងក្រុមការងារខ្ញុំម្នាក់គេបន្ទោសខ្ញុំគ្រប់គ្នាខ្ញុំអត់ថៃទេធ្វើមិនចង់ជួយគាត់អាណិតគាត់តែលទ្ធផលនៃការជួយគឺបានទោសបរិហាគេសិនតែមកប្រាស់មូលហេតុដែលថាខ្ញុំសង2000ដោយសារអ្នកឯងទៅរករឿងម្ដាយខ្ញុំអាណិតម្ដាយខ្ញុំហើយនៅឃើញចិត្តគ្នាទេបើតាមទូនទីវាត្រូវទេណាអ្នកឯងទៅសងខ្លាយដីខ្ញុំនេះគេសន្យាដែលអ្នកឯងថាឲ្យខ្ញុំដើម្បីយកដីឲ្យម្ដាយខ្ញុំធ្វើស្រែនេះនៅឯណាហើយលុយផ្ទះដែលខ្ញុំកម្រងធ្វើឲ្យម្ដាយខ្ញុំនេះអស់លីងខ្សែកមាសគាត់ក៏អស់ទៀតចឹងបងប្អូនពិចារណាតាមការគួរណាខ្ញុំមានវីដេអូផាតាំងច្រើនណាស់ហើយរឿងនេះខ្ញុំដឹងថាបកគលទី3អ្នកបង្កើតហើយបកគលទី3ហ្នឹងគឺរៀបចំឲ្យខ្ញុំធ្វើស៊ីខ្ញុំអត់បានរៀបចំផែនការថ្មីយកខាងនោះមកធ្វើស៊ីខ្ញុំវិញ
nó miêu viện to bằng con nào con